អរគុណសម្រាប់សំណួរសំណួរនេះគឺថាមានទីច្រើនសួរមានមានអឺមិត្តភក្តិក៏សួរដែរសួរច្រើនមែនតើបាទ PPC Pizza នេះមែនតើអឺមានន័យសរសេរជាវែងមកគឺថា The Pizza Cambodia ប៉ុន្តែហេតុអីបានយើងប្រើចុងក្រោយទៅជា PPC Pizza ទៅវិញអញ្ចឹងអឺទីមួយជាធម្មតាការដាក់ឈ្មោះគឺយើងចង់ឲ្យឈ្មោះហ្នឹងងាយស្រួលនៅក្នុងការអានងាយស្រួលនៅក្នុងការចាំអញ្ចឹងជំនួសឲ្យសរសេរថា The Pizza Cambodia យើងសរសេរថា PPC Pizza ទៅវិញហើយយើងថែមពាក្យមិនត្រឹមតែ PPC យើងថែមពាក្យ pizza នៅពីខាងក្រោយមួយទៀតដើម្បីគេអានមកគេដឹងថាអូហាងហ្នឹងលក់ pizza តែម្ដងអញ្ចឹងងាយស្រួលចាំហើយងាយស្រួលអឺដឹងថាយើងជាអ្នកណាទៀតបាទពេលដែលយើងចាប់ដើមអឺបង្កើតម៉ាកនឹងមកយើងគិតច្រើនតាំងពីមហូបតាំងពីហាង design ទៅម៉េចតាំងពី uniform របស់យើងធ្វើម៉េចតាំងពីរបស់ដែលចានគឺគឺយើងគិតថាយើងយើងនៅទីនេះគឺជាម៉ាករបស់ខ្មែរយើងជាជាចង់យកអានេះទៅពិភពលោកថាខ្មែរយើងយើងមានអីមួយដែល unique សម្រាប់យើងអញ្ចឹងទាំងអស់យើងចាប់ដើមគិតថាអីគឺតំណាងខ្មែរទៅយើងគិតថាOK ឯកសណ្ឋានយើងយើងមានកម្មាកម្មាយើងប្រើរាល់ថ្ងៃគ្រប់ផ្ទះណាក៏ប្រើជាពិសេសកសិករយើងគ្រប់គ្នាយើងប្រើអយើងមានអីគេតំណាងខាងជាប្រទេសយើងហើយយើងមានការចុះការយើងយកវាមកលើចានយើងយកវាមកទៅលើអឺអញ្ចឹងគ្រឿងតុបតែងរបស់យើងកម្មានេះទៅជា uniform របស់យើងហើយយើងមានដូចគ្នាដែរនៅលើអញ្ចឹងយើងថាគួរតែមានអីនៅលើអញ្ចឹងអញ្ចឹងយើងយើងយកម្ហូបខ្មែររបស់យើងយកមកតាំងនៅលើអញ្ចឹងរបស់យើងហើយម្ហូបហ្នឹងទាំងអស់ខ្ញុំគិតថាខ្ញុំមកនិយាយម្ដងថាអាណាដែលរសជាតិណាដែលខ្មែរយើងចូលចិត្តហើយអាចយកអានេះទៅពិភពលោកពិភពអាចប្រើបានដូចគ្នាអញ្ចឹងយើងមានការសិក្សារឿងនេះច្រើនហើយយើងនិយាយគ្នាជាមួយនឹង team ថាឥឡូវម្ហូបទាំងអស់នេះយើងធ្វើម៉េចហើយគំនិតដែលថាប្រើទាំងអស់យកមកហ្នឹងក៏ពិតមិនមែនខាងខ្ញុំខ្លួនឯងទាំងអស់ហើយយើងមាន agency ខ្មែរយើងមួយតែ13ហើយគាត់ត្រូវបាន refer ពីក្រុមហ៊ុនច្រើនក្នុងស្រុករបស់យើងហ្នឹងថាភាគក្រុមហ៊ុននេះគាត់ធ្វើកិច្ចការល្អជាងយើងធ្វើកិច្ចការនឹងគាត់យើងគួរតែជាគ្នាច្រាស់ទៅយកទៅថ្ងៃនេះមែនទេច្រើនខែចុងក្រោយវាបង្កើតថាអូយើងរកឃើញផ្លូវមួយដែលត្រូវដើរតែឥឡូវយើងបញ្ចប់កុងត្រាជាមួយអ្នកតែក្រុមហ៊ុនយើងទិញសិទ្ធិមុនហើយឥឡូវយើងបង្កើតរបស់យើងខ្លួនយើងយើងបង្កើតទៅជារបស់ខ្មែររបស់យើងហើយយើងធ្វើម៉េចឲ្យចេញរបស់យើងជាខ្មែរពិតប្រាកដចឹងរសជាតិដែលយើងដាក់មកក្នុងនេះអាណាជារសជាតិរបស់គេយើងដកវាចេញអាណាដែលយើងលេងទិញបានព្រោះយើងលើកយើងទិញសិទ្ធិគេទិញសិទ្ធិគេយើងទិញរបស់របរពីកន្លែងគេឥឡូវយើងលេងយើងសិទ្ធិយើងទៅទិញទៅគេអត់លក់ឲ្យយើងក៏អត់ត្រូវការទៅទិញយើងបង្កើតខ្លួនយើងហើយយើងយកគ្រឿងផ្សំដូចជាការីដូចជាមកជូរគ្រឿងរបស់នេះគឺគ្រឿងផ្សំក្នុងក្រុមហ៊ុនក្នុងស្រុករបស់យើងដូចគ្នាអញ្ចឹងយើងយកប្រកបអត់ជិះមួយគាត់ហើយយើងបង្កើតក្រុមទីមួយនេះយើងបង្កើតជារសជាតិរបស់យើងមួយទៀតអត់ដូចប្រកប100%យើងធ្វើឲ្យទៅជារបស់យើងអញ្ចឹងបាទរឿងច្រើនដែលយើងបង្កើតជា identity របស់យើងហ្នឹងជាអត្តសញ្ញាណជាតិតាំងពីកម្មាតាំងពីផ្កាតាំងពីមហូបដែរទាំងអស់នេះគឺជាដាក់នៅក្នុងហាង PPC Pizza របស់យើងហ្នឹងឯងបាទទាំងអស់នេះជាការគិតវាទាំងអស់។